អរគុណដូច្នេះសូមការអនុញ្ញាតទទួលស្ដាប់នៅបទចម្រៀងក៏ដូចជារួមកំសាន្តជាមួយនឹងចង្វាក់ប្រជាប្រិយភាពរបស់យើងគឺចង្វាក់រវងជាតិរវងសូមគោរពអញ្ជើញThank you.
ៀងដូចដោះបងយ៉ាងបើមើលទៅផ្ទះដោយការកំភ្លឹង